ទាំងអស់គ្នាចង់ឃើញដើម Gemsbok នេះដើម Gemsbok នេះទៅយកអានេះទីទៀតយកទៅធ្វើជាស្រាអាខ្លះគេយកទៅធ្វើជានំប៉័ងចកាគេនេះធំណាស់នេះខាងនេះមកខាងនោះខាងនោះហើយនៅជុំវិញហ្នឹងគេដាំចម្រោះហ្មងគេដាំស្រូវសាលីហ្នឹងផងហើយនឹងអូរដូវនេះគឺជារដូវរដូវជារដូវទំពាំងបារាំងអញ្ចឹងផ្ទះមួយមួយដាំអាទំពាំងបារាំងមិនមែនដាំទេផ្ទះមួយមួយគេទិញអាទំពាំងបារាំងហ្នឹងយកមកឆាដល់ពេលយើងហូបច្រើនពេកទៅនោមមកឡើងឈាមហ្មងឈាមដូចទំពាំងបារាំងចឹងប៉ុន្តែអ្នកនេះគេអត់ចូលចិត្តអាទំពាំងពណ៌បៃតងបៃតងនេះយើងណាអាហ្នឹងគេថាអត់ល្អឯងដោយសារអាពណ៌បៃតងហ្នឹងវា expose ទៅពន្លឺថ្ងៃច្រើនពេកអញ្ចឹងគេហូបតែអាសសឯងហើយអាបៃតងបៃតងនោះគេហូបដែរប៉ុន្តែគេពីច្រើនយកទៅលក់នៅផ្សារហើយពីច្រើនអាស៊ីយើងចូលចិត្តអាបៃតងបៃតងហ្នឹងវាឆ្ងាញ់នេះស្អីស្លៃគេនេះស្អាតតាអានេះសុកស្រែគេនេះអានោះចកាគេធ្វើចកាអញ្ចឹងទៅហើយចិត្តចកានេះគេដាក់ផ្ទាំង solar សម្រាប់ផ្គត់ផ្គង់នៅហ្នឹងម្យ៉ាងដែរតា។